บัดเนื้อไอประเทศเจนเองเนาะก็เกิดจับประดามโรคคืนจำนวนการล้างผู้ในเนี้ยจุงือโควิด-19ตั้งแต่ปีดามแคมีนี้ได้น้อมโจลหมกวิ่งปีประเทศไกลประการนี้ฟื้นเอาพิภพโลกปรุยบารมอมปีกาบนตอริเรียลดาในจุงือนี้ได้เนื้อแต่วิลโรคที่บรรจบขมิ้นเนื้อไอสหรัฐอเมริกเองเนี่ยมุนตรีวิจัยศาสตร์กำปงจะเจคณีโรคมัชิวบายบ้านในคลาในประเทศลางวิงดำใบเอาเนเดมีนประปวนพิบซ้อมหนึ่งจุมงือโควิด-19อาจจับดำเจนตะไคร้ดำใบประกอบการเงี้ยหนึ่งฟื้นชีวพิบประจำทั้งไงโดยดำลางวิงในประเทศอังกฤษก็ได้สังคมในการรอคืนวัคซีนการปีจุมงือนี้คือมีนขปัวโดยเนวิทยาศาสตร์อังกฤษในสกอลวิทยาลัยออกซฟอร์ดสังคมระหดดอด80%ถ้าอาจនឹងមានវ៉ាក់សាំងចាក់ដំបូងនៅខែកញ្ញាខាងមុខនេះស្របពេលជាមួយគ្នានេះមេដឹកនាំនយោបាយខ្មែរផ្ញើសារជូនពលរដ្ឋខ្មែរក្នុងពិធីបុណ្យចូលឆ្នាំដោយផ្ដោតខ្លាំងលើការថែរក្សាសុខភាពនិងឲ្យជៀសផុតពីការឆ្លងជំងឺរាតត្បាតនេះបាទបន្តិចទៀតនេះលោកមួងណារ៉េតនឹងរាយការណ៍ផ្ទាល់ជូនលោកអ្នកនាងអំពីបញ្ហាទាំងអស់នេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីមួយឆ្នាំលោកអ្នកនាងកញ្ញាតែងតែបានឃើញមុខនិងស្ដាប់សំឡេងអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីឃើញមុខខ្ញុំបាទនេះផ្ទាល់តែម្ដងឃើញទាំងមុខឃើញទាំងសំឡេងក៏ប៉ុន្តែនៅមានមនុស្សម្នាក់ទៀតនៅក្នុងជាដៃគូដឹកនាំផ្នែកភាសាខ្មែររបស់យើងនៅអាស៊ីសេរីនេះដែលលោកអ្នកនាងមិនសូវបានឃើញមុខទេក៏ប៉ុន្តែអ្នកដែលមិនឃើញមុខនឹងក៏ជាអ្នកដែលធ្វើការពីក្រោយឆាកយ៉ាងមោះមុតនោះដែរឆ្លៀតនៅក្នុងឱកាសឆ្នាំថ្មីនេះខ្ញុំបាទសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់សារជូនពររបស់ប្រធានភាសាខ្មែរនៃវិទ្យុអាស៊ីសេរីគឺលោកសំពូលីដូចតទៅសួស្តីឆ្នាំថ្មីលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីប្រជាជាតិខ្មែរប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំនេះក្នុងស្ថានភាពដែលមានជំងឺ COVID-19 កំពុងរាតត្បាតក្រុមការងារអាស៊ីសេរីរបស់យើងខ្ញុំក៏ប្រឈមមុខនឹងគ្រោះថ្នាក់ពីការឆ្លងជំងឺនេះដោយលោកអ្នកនាងដែរតែទោះជាយ៉ាងណាខ្ញុំបាទតាំងនាមក្រុមការងារអាស៊ីសេរីទាំងអស់សូមបញ្ជាក់ជូនលោកអ្នកនាងថាពួកយើងនៅតែបន្តផ្សាយកម្មវិធីជូនលោកអ្នកនាងដដែលមិនឲ្យអាក់ខានឡើយជាពិសេសផ្សាយព័ត៌មានទាំងឡាយណាដែលទាក់ទងនឹងការរីករាលដាលការព្យាបាលនិងការថែរក្សាសុខភាពឲ្យជៀសផុតពីជំងឺឆ្លងមួយនេះខណៈដែលយើងកំពុងតែប្រឈមមុខនឹងការលំបាកជាសកលនេះខ្ញុំបាទក៏មានសេចក្តីរំភើបរីករាយខ្លាំងណាស់ដែរដោយមានភ័ព្វវាសនាបំពេញការងារជាមួយសហការីយើងខ្ញុំដែលតែងតែរួមកម្លាំងគ្នាជួយគ្នាទៅវិញទៅមកទោះក្នុងកលៈទេសៈណាក៏ដោយក្នុងបេសកកម្មស្វែងរកនិងផ្តល់ព័ត៌មានដែលមានប្រយោជន៍ជូនលោកអ្នកនាងជានិច្ចខ្ញុំបាទក៏សូមឆ្លៀតឱកាសថ្លែងអំណរគុណដល់លោកអ្នកស្ដាប់និងអ្នកទស្សនាទាំងអស់ដែលតែងតែគាំទ្រនិងលើកទឹកចិត្តដល់ការផ្សាយនិងដល់ក្រុមការងារយើងគឺការគាំទ្ររបស់លោកស្រីនេះហើយដែលជំរុញឲ្យពួកយើងកាន់តែខិតខំប្រឹងប្រែងកែលម្អនិងពង្រីកការផ្សាយរបស់យើងជាបន្តទៅទៀតឥតឈប់ឈរតាមពិតអ្វីត្បិតតែក្រុមការងារយើងអាចមិនស្គាល់លោកអ្នកនាងកញ្ញាដោយផ្ទាល់មែនតែយើងហាក់ដូចជាបានជួបប្រស្រ័យរួមសុខរួមទុក្ខជាមួយគ្នាជាប្រចាំហើយហាក់បានចងជាសម្ព័ន្ធភាពដ៏រឹងមាំមួយជាមួយគ្នាផ្ដល់ប្រយោជន៍និងផ្ដល់ការគាំទ្រគ្នាទៅវិញទៅមកគឺអំណាចនៃសម្ព័ន្ធភាពដ៏រឹងមាំនេះហើយដែលធ្វើឲ្យយើងអាចពុះពៀបាននៅការលំបាកគ្រប់បែបយ៉ាងជាថ្មីម្ដងទៀតតាំងនាមឲ្យសហការីរបស់ខ្ញុំបាទទាំងអស់នៅអាស៊ីសេរីសូមទេវតាឆ្នាំថ្មីប្រទានពរជ័យជូនលោកស្រីអ្នកនាងកញ្ញានិងក្រុមគ្រួសារនៅសុខភាពល្អសុវត្ថិភាពនិងភាពចម្រើនរុងរឿងក្នុងឆ្នាំនេះនិងឆ្នាំខាងមុខទៀតសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីកម្មកររោងចក្រនាំគ្នាធ្វើការដោយធម្មតានៅថ្ងៃបុណ្យចូលឆ្នាំខ្មែរដោយមិនបានឈប់សម្រាកឡើយកម្មករខ្លះឲ្យដឹងថាពួកគេខំជិះម៉ូតូនិងឈរលើឡានដឹកកម្មករដែលគ្មានដំបូលរងទឹកភ្លៀងទាំងព្រឹកដើម្បីទៅធ្វើការចំថ្ងៃបុណ្យចូលឆ្នាំនេះដោយសារមិនចង់ឲ្យគេចោទថាគេចវេះមិនស្ដាប់ការសម្រេចរបស់រដ្ឋាភិបាលបាទលោកសេកបណ្ឌិតមានសេចក្តីការរាយការណ៍មួយទៀតជូនលោកអ្នកនាងអំពីរឿងនេះដូចតទៅបើទោះបីជាកម្មកររោងចក្រទ្រាំធ្វើដំណើរកាត់ភ្លៀងទៅធ្វើការនៅព្រឹកថ្ងៃបុណ្យចូលឆ្នាំថ្មីនេះក្តីក៏ប៉ុន្តែពួកគេមិនសូវពេញចិត្តប្រមាណនោះទេដោយសារតែថៅកែរោងចក្រមិនផ្ដល់ប្រាក់អត្ថប្រយោជន៍ឬការលើកទឹកចិត្តបន្ថែមដល់ពួកគេ
ដែលខំធ្វើការនៅថ្ងៃបុណ្យចូលឆ្នាំនេះឡើយកម្មការនីម្នាក់ធ្វើការនៅរោងចក្រ WND នៅខណ្ឌមានជ័យលោកស្រីសំសុកសីមុំឲ្យដឹងថាកម្មករស្ទើរតែទាំងអស់មានវត្តមាននៅក្នុងរោងចក្រលោកស្រីថាកម្មករធ្វើការមិនពេញដៃពេញជើងទេហើយក៏គ្មានអារម្មណ៍ធ្វើការនៅថ្ងៃនេះដែរក៏ប៉ុន្តែទោះយ៉ាងណាក៏ដោយក៏ពួកគេត្រូវបង្ខំចិត្តមកធ្វើការដែរលោកស្រីបន្តថានៅពេលបញ្ចប់ការងារកម្មករមិនបានជួបជុំគ្នាជប់លៀងដោយរាល់ឆ្នាំនោះទេក៏ប៉ុន្តែនាំគ្នាដើរផ្សារដើម្បីទិញផ្លែឈើខ្លះយកទៅសែនទទួលទេវតានៅតាមបន្ទប់រៀងៗខ្លួនធ្វើការធម្មតាតែអត់មានប្រយោជន៍អីទេព្រោះយើងធ្វើការធម្មតាគេអត់មានគិតថាថ្ងៃបុណ្យថ្ងៃអីទេចាព្រោះតែសម្ដីតាមប្រសារបស់តែយុវតែយើងធ្វើការធម្មតាទោះតែគាត់បោះបោ5ថ្ងៃសងថ្ងៃណាយើងមិនអាចប្រមូលផ្ដុំជាច្រើនមានការស៊ីផឹកអីចឹងណាព្រោះតាមឆ្នាំឲ្យតែចូលឆ្នាំចឹងគេមានការជួបជុំផឹកស៊ីដល់តែឥឡូវយើងមានអាជំងឺចឹងកើតឡើងមកមិនអាចផឹកស៊ីបានខ្ញុំក៏មិនអាចចូលរួមជាមួយគេដែរណាវាថាយើងខ្លាចគ្នាទៅទីទៅមកជំងឺនេះបាត់ទំនុកចិត្តលើគ្នាយើងលើគ្នាឯងហ្នឹងណាបងចំណែកកម្មករម្នាក់ទៀតសុំមិនបញ្ចេញឈ្មោះធ្វើការនៅរោងចក្រខេត្តកណ្ដាលឲ្យដឹងថាក្រុមកម្មករបន្តធ្វើការដូចថ្ងៃធម្មតាតែគ្មានស្មារតីធ្វើការនៅក្នុងខ្លួននោះឡើយលោកថានៅភ្នំពេញនិងខេត្តកណ្ដាលមានភ្លៀងមួយមេធំអូសបន្លាយតាំងពីយប់រហូតដល់ព្រឹកថ្ងៃច័ន្ទទី13មេសាដូច្នេះកម្មករនាំគ្នាមកធ្វើការទាំងភ្លៀងអ្នកខ្លះទៅទឹកខ្លួនជោគក៏មានព្រោះតែមិនហ៊ានឈប់សម្រាកព្រោះខ្លាចថៅកែកាត់លុយនិងត្រូវគេដាក់ឲ្យនៅដាច់ដライពេលចូលធ្វើការវិញកម្មកររូបនេះឲ្យដឹងទៀតថាកម្មករម្នាក់មិនចង់ទៅធ្វើការនៅថ្ងៃបុណ្យចូលឆ្នាំនេះទេប៉ុន្តែប្រកែកមិនកើតដូច្នេះត្រូវតែបង្ខំចិត្តទៅធ្វើការដូចថ្ងៃធម្មតាដែររដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរប្រាប់ប្រព័ន្ធឃោសនាក្នុងស្រុកថារោងចក្រលើសពី 95% បានដំណើរការងារជាធម្មតាហើយកម្មករមួយចំនួនក៏បានចូលធ្វើការធម្មតាវិញលោកអះអាងថានៅថ្ងៃចូលឆ្នាំនេះសូម្បីតែរោងចក្រមួយចំនួនដែលបិទទ្វារកាលពីសប្តាហ៍មុនក៏បានបើកដំណើរការវិញដែរចំណែករដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំប៊ុនហេងថ្លែងក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី13មេសាថាការណែនាំឲ្យកម្មករទៅធ្វើការនៅថ្ងៃបុណ្យចូលឆ្នាំនេះដើម្បីបង្ការកុំឲ្យកម្មករមកពីលេខស្រុកវិញឆ្លងជំងឺ COVID-19 ហើយឆ្លងទៅកម្មករផ្សេងទៀតលោករដ្ឋមន្ត្រីបន្តថាការទុកឲ្យកម្មករនៅធ្វើការជាការរក្សាក្រុមមនុស្សដដែលនៅធ្វើការជាមួយគ្នាណែនាំគាត់ឲ្យធ្វើការរហូតមនុស្សដដែលធ្វើការហ្នឹងមិនឲ្យទៅផ្ទះទេទៅផ្ទះខ្លាចនាំមេរោគមកកន្លែងតាមខ្លួនហ្នឹងឲ្យចូលទៅកន្លែងរោងចក្រសហគ្រាសរបស់ខ្លួនដែលបង្កហានិភ័យខ្ពស់បាទទាំងខ្លួនឯងទាំងមិត្តភ័ក្តិជាកម្មករនៅក្នុងហ្នឹងហើយទាំងរោងចក្រទាំងមូលដូច្នេះមករាជរដ្ឋាភិបាលហាមឃាត់ឲ្យនៅកន្លែងធ្វើការងារនេះចូលឆ្នាំនេះបាទធ្វើការបានលុយទៀតហើយសុវត្ថិភាពទៀតពីព្រោះមនុស្សដដែលធ្វើការជាមួយគ្នាស្ថានភាពសុខភាពនៃកម្មកររបស់យើងបាននឹងណុលអស់ហើយដូច្នេះកុំទៅភូមិទៅឃុំដើម្បីយកមេរោគមកឲ្យចូលនៅក្នុងខ្លួនយើងហើយច្រឡំទៅមិត្តភ័ក្តិរបស់យើងជាកម្មករដូចគ្នាហើយទៅក្នុងរោងចក្រសហគ្រាសរបស់យើងដែលបង្កហានិភ័យខ្ពស់ក្រៅពីវិធានការបិទផ្លូវឆ្លងខេត្តមិនឲ្យកម្មករទៅលេងស្រុកនៅថ្ងៃចូលឆ្នាំយ៉ាងណាក្តីក៏រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកអ៊ិតសំហេងបានប្រមានថាកម្មករដែលល្មើសនឹងបម្រាមរបស់រដ្ឋាភិបាលតម្រូវឲ្យធ្វើចតាឡេស័កឬដាក់នៅឲ្យដាច់ដោយឡែកពីគេ14ថ្ងៃដោយមិនឲ្យប្រាក់ឈ្នួលឡើយទើបអនុញ្ញាតឲ្យចូលធ្វើការវិញប្រធានសហព័ន្ធសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាអ្នកស្រីទូចសើដែលមានមូលដ្ឋាននៅខេត្តកំពង់ស្ពឺឲ្យដឹងថាកម្មករនៅខេត្តនេះក៏បានទៅធ្វើការនៅថ្ងៃបុណ្យចូលឆ្នាំដែរតែកម្មករខ្លះអវត្តមានដោយសារអ្នករត់ឡានដឹកកម្មករពួកគេមិនបានចេញរត់ឡាននៅថ្ងៃបុណ្យចូលឆ្នាំឡើយបណ្ដាលឲ្យកម្មករខកខានទៅធ្វើការអ្នកស្រីបន្តថាតម្លៃដឹកកម្មករនៅថ្ងៃបុណ្យចូលឆ្នាំទៀតសោតគឺឡានខ្លះបានឡើងថ្លៃគុណ1ជា2បើធៀបនឹងថ្ងៃធម្មតាដែលថ្លៃដឹកកម្មករម្នាក់មានតម្លៃ 3,000 រៀលចំណែករោងចក្រខ្លះព្រោះតែគ្មានអីវ៉ាន់ឲ្យកម្មករធ្វើបានតម្រូវឲ្យកម្មករទៅចុះអវត្តមាននៅថ្ងៃបុណ្យចូលឆ្នាំនេះដែររួចហើយទើបឲ្យត្រឡប់ទៅផ្ទះវិញតែមិនផ្ដល់ប្រាក់ឈ្នួលឲ្យនោះទេក្រោមហេតុផលថាមិនបានធ្វើការរោងចក្រខ្លះទៀតក៏បានអនុញ្ញាតឲ្យកម្មករឈប់មួយពេលល្ងាចដែរ
តែមិនឲ្យលុយឈ្នួលពេលឈប់សម្រាកពេលរសៀលនោះឡើយ ជារួមគឺត្រូវមានអវត្តមានត្រូវចុះអវត្តមានទៅតាមរោងចក្រចឹងណាតែបើសិនជារោងចក្រណាដែលអត់មានដោយថាអត់មានវត្ថុធាតុដើមគាត់ត្រូវឲ្យមកកេនមេដាយព្រលឹមឡើងហើយឲ្យចេញទៅវិញដែរបើតាមមើលទៅខាងរាជរដ្ឋាភិបាលអត់ឃើញដូចទៀតដោះស្រាយអីផងនឹកហៅទៅកម្មករចូលធ្វើការវិញហើយកម្មករដូចថាគ្នាមានទុកលំបាកអីចឹងទី1គ្នាមកភ័យខ្លាចគីឡូបើសិនជាថារោងចក្រហ្នឹងនៅមានការងារធ្វើចឹងបើសិនជាគ្នាឈប់ទៅវាអត់មានលុយបង់រត់ហើយទី2ទៀតជំការគ្នាមកដូចថាជាតែមកចឹងតែក្នុងអារម្មណ៍របស់គ្នាអត់សុបាយចិត្ត បើទោះជារដ្ឋាភិបាលសន្យាឲ្យកម្មករឈប់សងថ្ងៃចូលឆ្នាំវិញ5ថ្ងៃនៅពេលក្រោយក៏ដោយតែកម្មករនិងសហជីពនៅតែចង់ឲ្យរដ្ឋាភិបាលគិតគូរផ្ដល់ប្រាក់អត្ថប្រយោជន៍បន្ថែមដល់ពួកគេព្រោះពួកគេថាពួកគេមានការពិបាកសូម្បីតែរកទិញបាយហូបនៅពេលសម្រាប់ថ្ងៃត្រង់ក៏រកសឹងតែមិនបានផងដោយសារមិនសូវសម្បូរអ្នកលក់នៅខាងមុខរោងចក្រដូចថ្ងៃធម្មតាខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បាទព្រឹទ្ធសភាបើកកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៅថ្ងៃទី13មេសាដោយសម្រេចបញ្ជូនសេចក្តីព្រាងច្បាប់គ្រប់គ្រងប្រទេសក្នុងភាពអាសន្នទៅឲ្យគណៈកម្មាធិការនីតិកម្មនិងយុត្តិធម៌ដើម្បីពិនិត្យអ្នកនាំពាក្យព្រឹទ្ធសភាលោកមុំប៊ុននាងឲ្យអាស៊ីសេរីដឹងថាគណៈកម្មាធិការនីតិកម្មនិងយុត្តិធម៌ត្រូវរាយការណ៍ជូនគណៈកម្មាធិការអចិន្ត្រៃយ៍វិញនៅថ្ងៃទី16ខែមេសាលោកបញ្ជាក់ថាបើតាមគម្រោងព្រឹទ្ធសភានឹងបើកកិច្ចប្រជុំពេញអង្គវិសាមញ្ញដើម្បីពិនិត្យពិភាក្សាសេចក្តីព្រាងច្បាប់នេះនៅថ្ងៃសុក្រទី17មេសាខាងមុខដើម្បីអ្នកនាំពាក្យព្រឹទ្ធសភារូបនេះបន្ថែមថាការធ្វើច្បាប់នេះមានភាពចាំបាច់ក្នុងស្ថានភាពដែលប្រទេសកម្ពុជាកំពុងប្រឈមមុខនឹងការឆ្លងរាលដាលនៃជំងឺ Covid-19 បាទទោះជាយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងកាលពីសប្តាហ៍មុនថាការដាក់ប្រទេសក្នុងភាពអាសន្នគឺដោយសារមូលហេតុនៃជំងឺ Covid-19 មានតិចតួចបំផុតក៏ប៉ុន្តែលោកធ្វើច្បាប់នេះដើម្បីទុកប្រើនៅពេលស្ថានភាពស្រុកទេសគ្រប់គ្រងលែងបានលោកហ៊ុនសែនបានសារភាពថាទោះជាមិនមានច្បាប់ក៏លោកអាចប្រើកងកម្លាំងបង្ក្រាបពលរដ្ឋបានដែរតួយ៉ាងករណីបង្ក្រាបនៅផ្លូវវែងស្រេងនិងទីលានប្រជាធិបតេយ្យកាលពីដើមឆ្នាំ2014នោះជាដើមមេដឹកនាំគណៈបកប្រឆាំងនិងអ្នកឃ្លាំមើលសង្គមយល់ឃើញស្របគ្នាថាលោកហ៊ុនសែនធ្វើច្បាប់នេះដើម្បីទុកកម្ចាត់ក្រុមប្រឆាំងនិងគម្រោងផ្ទេរអំណាចពីគាត់ទៅកូនរបស់គាត់នៅពេលប៉ុន្មានឆ្នាំខាងមុខទៀតនេះពួកគេពិនិត្យឃើញទៀតថាសេចក្តីព្រាងច្បាប់គ្រប់គ្រងប្រទេសក្នុងភាពអាសន្នបើកផ្លូវរដ្ឋាភិបាលដឹកនាំប្រទេសតាមបែបអាញាសឹកប្រសិនបើថ្ងៃមុខប្រទេសត្រូវដាក់ក្នុងភាពអាសន្នហើយការគ្រប់គ្រងធ្វើឡើងតាមបែបអាញាសឹកនោះកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតអាចនឹងឡើងកាន់អំណាចយ៉ាងងាយស្រួលព្រោះបច្ចុប្បន្នលោកហ៊ុនម៉ាណែតជាមេទ័ពជើងគោកដែលជាទ័ពមានអំណាចជាងគេនៅកម្ពុជាបាទលោកនាងកញ្ញាជាទីមេត្រីប្រមុខអ្នកនយោបាយខ្មែរទាំងគណៈបកកាន់អំណាចនិងបកប្រឆាំងបានផ្ញើសារនយោបាយរបស់ខ្លួនជូនពរឆ្នាំថ្មីដល់ប្រជាពលរដ្ឋក៏ប៉ុន្តែអ្នកវិភាគថាក្នុងស្ថានភាពនេះត្រឹមតែការផ្ញើសារជូនពរដល់ពលរដ្ឋមិនទាន់គ្រប់គ្រាន់នៅឡើយទេពលរដ្ឋចង់ឃើញអ្នកនយោបាយដែលមានឥទ្ធិពលទាំងពីរបករួមគ្នាដើម្បីដោះស្រាយបញ្ហាជាតិបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះសាររបស់អ្នកនយោបាយជូនពរប្រជាពលរដ្ឋនៅក្នុងថ្ងៃចូលឆ្នាំថ្មីនេះគឺមានចំណុចរួមដូចគ្នាមួយដោយពួកគាត់បួងសួងសូមឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ជៀសផុតពីគ្រោះកាចនៃជំងឺ Covid-19 ដែលកំពុងរាតត្បាតនៅកម្ពុជានិងនៅទូទាំងពិភពលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅប្រទេសបារាំងបានផ្ញើសារជូនពរតាម Facebook របស់លោកមេបកប្រឆាំងរូបនេះលើកឡើងថារូបលោកនិងអ្នកតស៊ូទាំងអស់ក្នុងជួរគណៈបកសង្គ្រោះជាតិនិងក្នុងចំណោមប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យនិងខិតខំទាំងអស់គ្នាធ្វើយ៉ាងណាឲ្យពលរដ្ឋខ្មែរចាប់ផ្ដើមបានឃើញនៅពន្លឺប្រជាធិបតេយ្យសេរីភាពនិងយុត្តិធម៌នៅក្នុងឆ្នាំថ្មីនេះជាងនេះទៅទៀតលោកសំរងស៊ីក៏បានជូនពរដល់ជនរួមជាតិឲ្យជៀសឆ្ងាយផុតពីរោគគាទាំងពួងជៀសវាងឲ្យផុតពីជំងឺ Covid-19 ស្រដៀងគ្នានេះដែរការបួងសួងឲ្យជាតិខ្មែរជៀសឆ្ងាយផុតពីគ្រោះកាចនៃជំងឺ Covid-19 ក៏ត្រូវបានលោកកំសខាប្រធានគណៈបកសង្គ្រោះជាតិ
លើកឡើងក្នុងសារជូនពរឆ្នាំថ្មីរបស់លោកដែរប្រធានគណៈបកប្រឆាំងដែលរបបក្រុងភ្នំពេញរដ្ឋបិទសេរីភាពក្នុងការធ្វើដំណើរនិងសិទ្ធិនយោបាយរូបនេះបានហៅជំងឺ Covid-19 ថាជាគ្រោះកាចដែលជំងឺនេះធ្វើឲ្យប្រជាពលរដ្ឋខ្មែរពេញមួយប្រទេសមានការព្រួយបារម្ភមិនអាចជួបជុំគ្នាសប្បាយរីករាយដោយបណ្ដាឆ្នាំមុននោះបានឡើយចំណែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញនៅថ្ងៃទី13ខែមេសាដែលជាថ្ងៃទី1នៃពិធីបុណ្យចូលឆ្នាំថ្មីបានផ្ញើសារជូនពរបួងសួងសូមឲ្យប្រជាពលរដ្ឋព្រះសង្ឃរួមទាំងកងកម្លាំងប្រដាប់អាវុធទាំងអស់ឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនមានលាភមានជ័យសុភមង្គលនិងសុខភាពល្អជាផុតពីជំងឺទាំងឡាយរួមទាំងជំងឺ Covid-19 ផងលោកហ៊ុនសែនដែលជាអ្នកបញ្ជាឲ្យប្រជាពលរដ្ឋនិងមន្ត្រីបន្តធ្វើការងារក្នុងថ្ងៃបុណ្យចូលឆ្នាំក៏បានឆ្លៀតថ្លែងសារអរគុណដល់ប្រជាពលរដ្ឋនិងមន្ត្រីរាជការទាំងអស់ដែលបន្តធ្វើការងារជាធម្មតាក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីនេះរីឯអ្នកវិភាគនយោបាយនិងសង្គមដែលហ៊ានរិះគន់លោកហ៊ុនសែនឥតសំចៃមាត់និងកំពុងនិរទេសខ្លួននៅក្រៅប្រទេសលោកកឹមសុខយល់ថាអ្នកនយោបាយជាពិសេសគឺអ្នកដឹកនាំប្រទេសកុំជូនពរប្រជាពលរដ្ឋត្រឹមតែពាក្យជូនពរក៏ប៉ុន្តែគេត្រូវតែផ្ដល់ពរជ័យដល់ប្រជាពលរដ្ឋដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋជាម្ចាស់ឆ្នោតនិងម្ចាស់ប្រទេសលោកយល់ថាក្នុងស្ថានភាពនេះគួរដល់ពេលអ្នកនយោបាយត្រូវរួមគ្នាដោះស្រាយបញ្ហាជាតិនិងបញ្ហាជំងឺ Covid-19 ដែលកំពុងរីករាលដាលដោយចេះស្រុះស្រួលគ្នាដោះស្រាយបញ្ហាជាតិចាប់ផ្ដើមពីការសិក្សារឿងនយោបាយហើយដោះស្រាយការប្រឈមជាក់ស្ដែងចំពោះសេដ្ឋកិច្ចការប្រឆាំងនឹង COVID-19 ជាដើមចេះរួមគ្នាធ្វើការទៅកុំនៅឆ្លោះប្រកែកគ្នាក្នុងគ្រាអាសន្នជាទៅហើយប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាលើកឡើងថាបើប្រជាពលរដ្ឋខ្មែរចេះគោរពស្រឡាញ់គ្នាជួយគ្នាអត់ឱនឲ្យគ្នារួបរวมគ្នាយើងនឹងឈ្នះមិនត្រឹមតែជំងឺ COVID-19 ទេគឺខ្មែរនឹងដោះស្រាយបញ្ហាផ្សេងៗទៀតដែលជាផលប្រយោជន៍របស់ប្រជាជាតិយើងបានជាមិនខានលោកថាអ្វីវាអាចកើតឡើងបានជួនកាលដោយសារធម្មជាតិឯបញ្ហាខ្លះដោយសារមនុស្សជាអ្នកបង្កើតឡើងហើយមនុស្សក៏អាចដោះស្រាយវិញបានដែរគឺអាស្រ័យលើឆន្ទៈរបស់យើងម្នាក់ខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីទេវតាឆ្នាំថ្មីនឹងយាងចូលមកដល់នៅវេលាម៉ោង 8:48 នាទីយប់ថ្ងៃច័ន្ទទី13ខែមេសាគ្រិស្តសករាជ2020នាពេលបន្តិចទៀតនេះហើយបាទទេវតាឆ្នាំថ្មីទ្រង់ព្រះនាមកោរកៈទេវីជាបុត្រីទី2នៃកបិលមហាព្រហ្មព្រះនាងទ្រង់អំពរពណ៌លឿងដោយមានសៀតផ្កាអំគៀបបោះនិងទ្រង់លម្អគ្រឿងអលង្ការដោយគុជខ្យងព្រះនាងទ្រង់សោយព្រេងឬទេឡើងជាអាហារនិងទ្រង់កាន់ព្រះខ័ននៅឯប្រហោះស្ដាំឯកាន់ឈើច្រត់នៅឯប្រហោះឆ្វេងព្រះនាងទ្រង់យាងចុះមកគង់ផ្ទុំបើកព្រះនេត្រលើខ្នងស្ដេចខ្លាបាទនេះគឺជាទេវតាឆ្នាំថ្មីនេះហើយនៅក្នុងឆ្នាំថ្មីនេះដែរវិទ្យុអាស៊ីសេរីក៏នឹងមានការផ្សាយពិសេសជាពិសេសនៅវេលាឆ្លងឆ្នាំតែម្ដងដែលចំនឹងកម្មវិធីទូរទស្សន៍របស់អាស៊ីសេរីបាទសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាកុំបីខានឡើយបាទនាឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះព្រះភិក្ខុបណ្ឌិតយុហុតខេមចារោមានធរណីកាថាពលរដ្ឋខ្មែរគ្រប់រូបត្រូវតែរួមគ្នាជាធ្លុងមួយដោយមិនត្រូវប្រកាន់និន្នាការនយោបាយក្រុមបកពួកអ្វីនោះឡើយដើម្បីឲ្យជាតិរីកចម្រើនមានស្ថិរភាពសង្គមនិងនយោបាយគណៈកម្ពុជានិងពិភពលោកកំពុងតែរួមគ្នាទប់ស្កាត់នឹងការរីករាលដាលនៃជំងឺឆ្លង COVID-19 ពិធីចូលឆ្នាំថ្មីតែចូលមកដល់នេះព្រះភិក្ខុបណ្ឌិតយុហុតខេមចារោអំពាវនាវឲ្យពលរដ្ឋទាំងអស់ត្រូវធ្វើសេចក្តីសម្រេចចិត្តដោយជ្រើសរើសយកមាគ៌ាកណ្ដាលមួយសម្រាប់ឲ្យប្រទេសជាតិឆ្ពោះទៅកាន់ការបង្រួបបង្រួមជាតិពិតប្រាកដទើបធ្វើឲ្យពលរដ្ឋមានសេចក្តីសុខទាំងផ្លូវកាយនិងទាំងផ្លូវចិត្ត
តើប្រជាពលរដ្ឋត្រូវធ្វើសេចក្តីសម្រេចចិត្តលើមាគ៌ាកណ្ដាលដូចម្តេចខ្លះនាឱកាសឆ្នាំថ្មីនេះសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាបទសម្ភាសន៍ផ្ទាល់ជាមួយនឹងព្រះភិក្ខុបណ្ឌិតយហូតខែមចារោអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរថ្ងៃដំបូងដែលប្រព្រឹត្តទៅនៅថ្ងៃទី13ខែមេសានេះមានសភាពស្ងប់ស្ងាត់ខ្លាំងដោយមិនសូវមានប្រជាពលរដ្ឋចេញដើរលេងកម្សាន្តក្រៅផ្ទះឬក៏ទៅធ្វើបុណ្យទានតាមវត្តអារាមដូចឆ្នាំមុនឡើយអ្នកភូមិភាគច្រើនជួបជុំសាច់ញាតិតាមផ្ទះបន្តិចបន្តួចហើយក៏មិនមានការរាំលេងកម្សាន្តជាទ្រង់ទ្រាយធំដែរដោយខ្លាចការឆ្លងជំងឺ COVID-19 បាទលោកវ៉ែនសមេតមានសេចក្តីរាយការណ៍អំពីស្ថានភាពទូទៅក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរនៅកម្ពុជាថ្ងៃទី1ដូចតទៅប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តមួយចំនួនលើកឡើងស្រដៀងគ្នាថានៅរដូវបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំនេះមានសភាពសោះកក្រោះដូចថ្ងៃធម្មតាដែលហាក់ពុំមែនជាថ្ងៃបុណ្យសំខាន់របស់ជាតិនោះឡើយហើយពួកគាត់ក៏គ្មានអារម្មណ៍ដើរលេងកម្សាន្តសប្បាយនោះដែរប្រជាពលរដ្ឋនៅរាជធានីភ្នំពេញលោកស្រីសុកប៉ូលីម៉ាថ្លែងថាបុណ្យចូលឆ្នាំខ្មែរឆ្នាំនេះគ្រួសាររបស់លោកស្រីនាំគ្នានៅក្នុងផ្ទះដោយមិនហ៊ានចេញទៅដើរលេងកម្សាន្តដូចឆ្នាំមុនឡើយព្រោះខ្លាចឆ្លងជំងឺ COVID-19 និងណាមួយគ្មានប្រាក់សម្រាប់ចាយវាយពេលចូលឆ្នាំផងលោកស្រីបន្តថាតាមវត្តអារាមនៅរាជធានីភ្នំពេញក៏មិនសូវមានមនុស្សទៅធ្វើបុណ្យទានដែរគាត់មកផ្សារទិញការទិញអីចឹងណាថ្វាយទេវតាឆ្នាំថ្មីច្រើនទៅតាមផ្សារតូចតាចផ្សារធំវាយើងស្ងាត់អូនប៉ុន្តែពួកកងធ្វើការដែរនឹងទៀតឲ្យឈប់ផងហ្នឹងនិយាយរួមទៅមិនដូចរាល់ឆ្នាំទេអូនធម្មតាពេលនេះខ្មែរយើងពីដើមរាល់ឆ្នាំមនុស្សអ៊ូអទៅវត្តទៅអីឆ្នាំនេះដូចយើងស្ងាត់ជាងរាល់ឆ្នាំហ្មងអូននិយាយរួមទៅអត់ហ៊ានចាញ់ហ្មងម្នាក់ខ្លាចមេរោគ19ហ្នឹងអូនចំណែកនៅតាមខេត្តវិញក៏ដូចគ្នានៅទីក្រុងភ្នំពេញដែរគឺនៅតាមដងផ្លូវនិងទីវត្តអារាមរួមទាំងនៅតាមរមណីយដ្ឋានមានសភាពស្ងប់ស្ងាត់ដោយសារតែប្រជាពលរដ្ឋជួបប្រជុំគ្នានៅក្នុងផ្ទះទោះជាយ៉ាងណាប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យលោកកៃការឲ្យដឹងថានៅខេត្តជាប់ព្រំដែនថៃមួយនេះភាគច្រើនប្រជាពលរដ្ឋជួបប្រជុំគ្នាតាមផ្ទះចន្លោះពី3ទៅ10នាក់ហើយនៅកន្លែងខ្លះអ្នកភូមិនាំគ្នាលេងល្បែងភ្នាល់ជំនួសឲ្យការដើរលេងខាងក្រៅផ្ទះមានអារម្មណ៍ថាអត់សប្បាយគ្រូព្រោះយើងគិតមើលថាដូចវាពេញថប់ដូចថាដូចគេឃុំយើងអញ្ចឹងយើងចង់ទៅណាទៅណីក៏យើងទៅអត់បានហ្នឹងនិយាយរួមទៅដូចថាលក្ខណៈថាដូចជាមិនមែនបនអញ្ចឹងដោយសារតែយើងនៅផ្ទះនៅអីទៅក៏អ្នកខ្លះក៏ទៅជួបជុំគ្នាលេងល្បែងលេងអីទៅជួនកាលអាញាធោក៏មិនបានជាដើរប្រាប់ទៅអីដូចថាបង្កឲ្យគាត់ថាចេះតែជួបជុំគ្នាអញ្ចឹងណាព្រោះយើងលេងបេយើងនៅជាមួយគ្នាខ្ញុំថាអត់ល្អព្រោះឃើញទៅដូចថាទាំងប្អូនទាំងអីខ្ញុំទៅមើលទៅវាទៅជួបជុំអញ្ចឹងហើយទៅយកទាំងកូនយកទាំងអីទៅវាទៅខ្លាចវាប៉ះពាល់អារោគឆ្លងឯងរីឯនៅខេត្តបាត់ដំបងនិងខេត្តកំពង់ធំវិញក៏មិនសូវមានមនុស្សធ្វើដំណើរក្នុងថ្ងៃបុណ្យចូលឆ្នាំនេះដែរអ្នកភូមិអះអាងថាក្នុងថ្ងៃចូលឆ្នាំដំបូងនេះមានមនុស្សធ្វើដំណើរប្រមាណ 5% ប៉ុណ្ណោះបើប្រៀបធៀបនឹងថ្ងៃបុណ្យចូលឆ្នាំកន្លងទៅដែលមានមនុស្សធ្វើដំណើរកកកុញតាមដងផ្លូវនិងនៅតាមទីវត្តអារាមមានទឹកបានធ្វើអីតាមតែនឹងគ្នាកំពុងតែរៀបចំផ្លែឈើទទួលទីវតាទទួលអីក្នុងអារម្មណ៍ខ្ញុំឆ្នាំនេះចូលឆ្នាំវាដូចទីស្ងាត់វាកណ្ដោយកណ្ដែងណាមួយវាខ្លាចរូបនោះផងវាគីហាមខេតផងក៏វាមិនសូវមានមនុស្សមកពីពេញវាមិនសូវមានមនុស្សផងនៅតែផ្ទះយើងនៅតាមផ្ទះយើងផ្ទះគីនៅតាមផ្ទះគីទៅក៏វាដូចតែស្ងាត់កណ្ដោយកណ្ដែងមានអីគួរឲ្យសប្បាយដូចឆ្នាំមុនចាត់ទុកតែឆាចោលសឹងថាប្រជាពលរដ្ឋទូទៅគេចាត់ទុកតែឆាចោលយើងធ្លាប់តែខែមន់សន្និដ្ឋានប៉ុនទៀនហ្នឹងជួបជុំបងប្អូនណាស៊ូសុខទុក្ខគ្នាពីនេះពីនោះហើយសប្បាយជួបគ្នាដល់ពេលនេះឆ្ងាត់សូន្យហើយពលរដ្ឋក៏គេអត់មានទឹកចិត្តដើរលេងដែរពីព្រោះវាអត់ជុំបងជុំប្អូនអ្នកភូមិបន្តថានៅតាមផ្ទះខ្លះគ្មានមនុស្សនៅក្នុងផ្ទះនោះទេព្រោះពួកគាត់បន្តធ្វើការងារនៅក្នុងប្រទេសថៃនិងនៅរាជធានីភ្នំពេញព្រោះរដ្ឋាភិបាលកម្ពុជានិងថៃមិនឲ្យឈប់សម្រាកនៅថ្ងៃបុណ្យចូលឆ្នាំខ្មែរឡើយដើម្បីបង្ការកុំឲ្យឆ្លងជំងឺ COVID-19 តាក់ទងនឹងបញ្ហានេះដែរអាជ្ញាធរនៅតាមបណ្ដាខេត្តនៅតែបន្តដាក់កម្លាំងយាមកាមការពារព្រំប្រទល់ខេត្តរបស់ខ្លួនដើម្បីការពារមិនឲ្យប្រជាពលរដ្ឋឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយគេហទំព័រអគ្គស្នងការនគរបាលជាតិ
ចុះផ្សាយថាប៉ូលីសរាជធានីភ្នំពេញបានចេញល្បាតនិងប្រចាំការនៅតាមស្ថានទូតនិងក្រសួងស្ថាប័នរដ្ឋក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនេះដែរចំណែកឯកងកម្លាំងស្នងការដ្ឋាននគរបាលខេត្តកោះកុងបាត់ដំបងពោធិ៍សាត់ជាដើមក៏បានដាក់កម្លាំងការពារសន្តិសុខនៅតាមគោលដៅសំខាន់ៗក្នុងទីរួមខេត្តរបស់ខ្លួនដែរព្រះសង្ឃដែលសកម្មការងារសង្គមនិងសាសនាព្រះតេជគុណលួនសវ៉ាតមានធរណីកាថានៅក្នុងវត្តរបស់ព្រះអង្គនៅស្រុកជីក្រែងខេត្តសៀមរាបក្នុងថ្ងៃចូលឆ្នាំដំបូងនេះគឺមានពុទ្ធបរិស័ទធ្វើបុណ្យប្រមាណ 10% ប៉ុណ្ណោះបើប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅទោះជាយ៉ាងណាព្រះអង្គបន្ថែមថាអំឡុងពេលជំងឺរលាកផ្លូវដង្ហើមថ្មីរាតត្បាតនេះអ្វីបើពុទ្ធបរិស័ទមិនបានទៅធ្វើបុណ្យទាននៅទីវត្តអារាមក្តីក៏អាចធ្វើបុណ្យចូលឆ្នាំនៅតាមផ្ទះបានដែរគឺសំខាន់ត្រូវតាំងចិត្តឲ្យបានស្ងប់ហើយលះបង់អំពើអាក្រក់ពីឆ្នាំចាស់ចោលហើយធ្វើអំពើល្អជំនួសមកវិញនៅក្នុងឆ្នាំថ្មីនេះបើក្នុងឆ្នាំចាស់កន្លងផុតទៅចិត្តយើងធ្លាប់មានលោភៈការលោភលួនទៅយកទ្រព្យសម្បត្តិអ្នកដទៃទៅលួចប្លន់ដីធ្លីផ្ទះសម្បែងទ្រព្យសម្បត្តិអ្នកដទៃឬក៏ទៅកាប់បំផ្លាញព្រៃឈើណាសម្បត្តិធនធានធម្មជាតិរបស់ជាតិផ្សេងមកធ្វើជាប្រយោជន៍ផ្ទាល់ខ្លួនវាខុសដូច្នេះយើងលះបង់កំហុសទាំងអស់នោះចោលទៅយើងធ្វើអ្វីដែលល្អអ្វីដែលមានប្រយោជន៍អ្វីដែលនាំមកនៅសេចក្តីសុខចម្រើនដល់ខ្លួនដល់អ្នកដទៃអានោះហើយគេហៅថាអត្ថន័យនៃការចូលឆ្នាំពិតប្រាកដព្រះអង្គបន្ថែមថាដើម្បីឲ្យចូលឆ្នាំខ្មែរឆ្នាំនេះមានសេចក្តីសុខនិងរួចផុតពីការឆ្លងជំងឺ COVID-19 គឺពុទ្ធបរិស័ទគួរតែអនុវត្តតាមការណែនាំរបស់មន្ត្រីជំនាញផ្នែកសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនត្រូវចេះថែរក្សាសុខភាពលាងសម្អាតអនាម័យខ្លួនប្រាណឲ្យបានញឹកញាប់ក្នុងពេលធ្វើដំណើរនៅកន្លែងដែលមានមនុស្សច្រើនគួរពាក់ម៉ាស់ការពារឲ្យបានត្រឹមត្រូវជាពិសេសនៅក្នុងផ្ទះឲ្យបានច្រើននិងមិនត្រូវប្រមូលផ្ដុំគ្នាផឹកស៊ីជាក្រុមនិងដើរលេងនៅកន្លែងដែលមានមនុស្សកកកុញច្រើននោះឡើយខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីមានបរិះម្នាក់នៅថ្ងៃចូលឆ្នាំនេះមិនសូវនៅផ្ទះបានជួបជុំចូលឆ្នាំនៅជាមួយនឹងគ្រួសារប្រពន្ធកូនទេគឺឲ្យដំណឹងមានគេឲ្យដំណឹងមកថាបានដើរជិះឡាននឹងដើរមើលកម្មករនៅតាមរោងចក្រទៅវិញខ្ញុំបាទនឹងឆ្លៀតឱកាសនេះដើម្បីជម្រាបសួរបរិះម្នាក់នោះដើម្បីឲ្យដឹងតើស្ថានភាពកម្មករនៅពេលដែលថ្ងៃបុណ្យចូលឆ្នាំហើយត្រូវទៅធ្វើការនេះតើមានសភាពយ៉ាងណាដែរហើយបរិះម្នាក់នោះគឺលោកមឿនដុល្លារដែលជាប្រធានអង្គការសង្ត្រាល់បាទសូមជម្រាបសួរលោកមឿនដុល្លារបាទជំរាបសួរបងចំណុចបាទហើយលោកមឿនដុល្លារថ្ងៃនេះរៀបចំខ្លួនអីសិតសក់បានស្អាតល្អណាស់ខ្ញុំស្រឡាញ់ម៉ូតសក់ហ្នឹងណាអរគុណតាមពិតទៅមកដល់ផ្ទះដែរបងហើយដល់ចឹងទៅបញ្ញាប់ទៅភ្លេចដែរហ្នឹងភ្លេចកម្មវិធីដែរបាទបាទលោកមឿនដុល្លារក្រុមការងាររបស់យើងបានតាក់ទងលោកដុល្លារឲ្យថាលោកដុល្លារនឹងបានរវល់ពេញមួយថ្ងៃដែរថ្ងៃហ្នឹងបានដើរបើកឡានមើលស្ថានភាពកម្មករដែលធ្វើការនៅក្នុងថ្ងៃពិធីបុណ្យចូលឆ្នាំនេះតើស្ថានភាពយ៉ាងណាដែរលោកដុល្លារបាទសូមអរគុណបងតាមពិតទៅថ្ងៃនេះគឺពួកខ្ញុំ3នាក់ចេញតាំងម៉ោង5ព្រឹកដើម្បីចង់ដឹងពីស្ថានភាពនៃការធ្វើដំណើរក៏ដូចជាការចូលធ្វើការរបស់បងប្អូនកម្មករយុជិតដោយសារតែឆ្នាំនេះខុសពីឆ្នាំមុនគឺក្នុងរដូវចូលឆ្នាំនេះគឺថារដ្ឋាភិបាលលោកបានលើកពេលចូលឆ្នាំហ្នឹងឲ្យបងប្អូនកម្មករយុជិតយើងធ្វើការជាធម្មតាហើយអាចនឹងឈប់សម្រាកនៅថ្ងៃណាមួយនៅពេលដែលរដ្ឋាភិបាលជំនុំជាក្រោយអញ្ចឹងខ្ញុំគាត់មុននឹងឆ្លើយសំណួរហ្នឹងគឺព្រឹកមិញនេះខ្ញុំពួកយើងបានចេញតាំងម៉ោង5ព្រឹកទៅគឺនៅពេលហ្នឹងគឺនៅក្នុងប្រទេសកម្ពុជានេះគឺហាក់ដូចជាមានភ្លៀងធ្លាក់តាំងពីយប់កាលពីម្សិលមិញយប់ម៉ោង10ហ្នឹងគឺភ្លៀងធ្លាក់រហូតដល់ព្រលឹមឡើងនេះគឺថានៅតែភ្លៀងខ្លាំងទៀតជាពិសេសគឺយើងធ្វើដំណើរតាមផ្លូវជាតិលេខ4ហើយឆ្ពោះទៅខាងស្ពានគុនគ្រូខាងភ្នំស្រង់នោះយើងឃើញកំពង់ស្ពឺបាទមានប៉ាកំពង់ស្ពឺ
យើងឃើញថាបងប្អូនកម្មករជាចិត្តគឺមានអ្នកខ្លះគាត់ជិះឡានធ្វើដំណើរមកធ្វើការហ្នឹងអ្នកខ្លះក៏ជិះរមាក់ហើយអ្វីដែលខ្ញុំចាប់អារម្មណ៍បំផុតហ្នឹងគឺមានបងប្អូនមួយក្រុមប្រហែលជាគ្នាជិត10នាក់គឺរមាក់ហ្នឹងគឺទូចមែនតើហើយគាត់ឈរលើរមាក់ហ្នឹងអត់មានអង្គុយទេគឺឈរតែម្ដងហើយកន្លែងអង្គុយគ្មានតែម្ដងបាទឈរឡើងប្រជិតគ្នាតែម្ដងហើយមានអីតោងដែរលំមកហ្នឹងគេអាចមានធ្វើប្រកាន់ដៃអីឲ្យតោងដែរឬឈរលើលំមកទូចមួយប៉ុណ្ណឹងបាទលំមកហ្នឹងដូចជាមានដបូលបាទលំមកមានដបូលអត់មានប្រកាន់អីត្រឹមត្រូវទៅគឺថាម្នាក់ត្រូវតោងលើដបូលហ្នឹងឯងហើយចឹងទៅយើងឃើញហាក់ដូចជាកំសត់ណានៅក្នុងសម្រាប់ខ្ញុំមើលទៅឃើញស្ថានភាពហ្នឹងគឺមានអ្នកជិះម៉ូតូមានអ្នកជិះឡានអីចឹងក៏ប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺរមាក់តូចមួយរមាក់ហ្នឹងគឺបើយើងនិយាយឲ្យសាមញ្ញគឺថារមាក់ដែលបងប្អូនអ្នកភូមិគាត់ច្រើនយកទៅដឹកដីដឹកអីណារមាក់ប៉ុណ្្នឹងឯងគឺគ្នាគាត់ជិះរមាក់ហ្នឹងប្រហែលជាប់10នាក់ហើយយើងបើសិនជាយើងមើលឃើញស្ថានភាពវិញខ្ញុំដោយសារខ្ញុំទៅតែប្រហែលកន្លែងគឺខ្ញុំទៅតាមផ្លូវជាតិលេខ4មួយកន្លែងបន្ទាប់មកធ្លាយទៅដល់ម្ដុំខាងផ្នែកខ្ញុំភ្លេចឈ្មោះនឹងតែប៉ុន្តែគ្រាន់ថាខាងផ្នែកភ្នំស្រង់បាទហើយបន្ទាប់មកខ្ញុំទៅតាមផ្លូវជាតិលេខ3ដើម្បីមើលកម្មករនៅទីនោះហើយពេលល្ងាចឡើងយើងធ្លាយទៅដល់ផ្លូវជាតិលេខ2អញ្ចឹងអ្វីដែលយើងព្យាយាមមើលហ្នឹងគឺយើងមើលពេលព្រឹកនៅពេលដែលបងប្អូនព្យាយាមមកធ្វើការទាំងភ្លៀងហ្នឹងហើយយើងមើលពេលថ្ងៃត្រង់នៅពេលដែលគាត់ចេញញ៉ាំបានតើស្ថានភាពបែបម៉េចហើយនឹងពេលល្ងាចឡើងពេលរសៀលហ្នឹងនៅពេលម៉ោង4នៅពេលដែលគាត់ចេញពីកន្លែងចេញពីធ្វើការវិញអញ្ចឹងអ្វីដែលខ្ញុំចាប់អារម្មណ៍មួយទៀតគឺរឿងបងប្អូនកម្មករដែលគាត់នៅម្ដុំផ្លូវជាតិលេខ4នេះនៅទុំមុខកន្លែងតុលាការខ្មែរក្រហមហ្នឹងគឺហាក់ដូចជាមិនសូវជាមានអ្នកពាក់ម៉ាស់ច្រើនប្រហែលទេហើយពេលដែលគាត់ចេញមកហូបបាយហ្នឹងក៏មិនសូវជាមានមនុស្សដែរមែនតើទៅបាទលោកតុលាខ្ញុំសូមកាត់លោកតុលាបន្តិចខ្ញុំបាននៅឆ្ងល់ចំណុចនេះលោកហេងសួរបានប្រកាសថាប្រសិនបើកម្មករណាដែលមិនមកធ្វើការនៅក្នុងថ្ងៃបុណ្យឆ្នាំចូលឆ្នាំ 4-5 ថ្ងៃនេះទេពេលដែលចូលមកវិញហ្នឹងគឺថាត្រូវតែដាក់ឲ្យគេហៅភាសាបាលីបកូហ្នឹងគឺចតាលើស័កហ្នឹងដាច់ដលែកហ្នឹងដើម្បីមើលការឆ្លងឬមិនឆ្លងនោះ4-10ថ្ងៃតើមានន័យយ៉ាងម៉េចទៅហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងក៏ប្រកាសដែរសូម្បីតែធ្វើបុណ្យហ្នឹងក៏មិនអោយទៅធ្វើបុណ្យដែរពីព្រោះខ្លាចជុំគ្នាខ្លាចឆ្លងជំងឺ COVID-19 នេះសូម្បីតែប្រសង់សូត្រមុនហ្នឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងបានលើកជាសំណើថាសូមឲ្យអង្គុយសូត្រហ្នឹងឲ្យឆ្ងាយពីគ្នាអីជាដើមដើម្បីកុំឲ្យមានការឆ្លងគ្នាអីជាដើមដូច្នេះតើហេតុអីបានជាខ្លាចប្រសង់ខ្លាចមនុស្សមិនអោយទៅវត្តហ្នឹងក៏ប៉ុន្តែទីបំផុតហ្នឹងឲ្យកម្មករទៅធ្វើការជុំគ្នាហើយជិះឈរបជ្រៀតគ្នាអីជាដើមហើយមិនពាក់ម៉ាស់ដោយលោកមានប្រសាសន៍ផងហ្នឹងហើយបើតាមលោកហេងសួរទៀតហ្នឹងថាបើសិនជាហ៊ានទៅស្រុកហើយវិលមកវិញឬមួយក៏បើមិនធ្វើការទេវិលមកវិញដាក់ឲ្យនៅដាច់ដលែក14ថ្ងៃហ្នឹងមានន័យថានៅស្រុកខ្មែរហ្នឹងនៅភ្នំពេញនៅតាមរោងចក្រហ្នឹងមិនមានទេហើយមានអាការឆ្លងហ្នឹងនៅឯស្រុកស្រែចំការនៅទៅវិញបានខ្លាចពួកគាត់មកឬមួយយ៉ាងណាលោក$10,000តែយុទ្ធសាស្ត្រនឹងមានន័យយ៉ាងម៉េចទៅបាទតាមពិតទៅកន្លែងហ្នឹងក៏ខ្ញុំមិនសូវយល់ថាហេតុអីបានជាមានរឿងដែលគាត់ធ្វើការនៅកន្លែងរោងចក្រខ្ញុំជឿថានៅតាមរោងចក្រមួយចំនួនហ្នឹងអាចមានប្រព័ន្ធពួកខ្ញុំជិះទៅតាមរោងចក្រថ្ងៃមិញនេះគឺខ្ញុំឃើញរោងចក្រមួយចំនួនហាក់ដូចជាគេបង្កើតកន្លែងច្រកចូលមួយដែលមានការបាញ់កុលលៀងមនុស្សពេលចូលណាក៏ប៉ុន្តែខ្ញុំមិនច្បាស់ទេថាតើនៅក្នុងយន្តការខាងក្នុងនោះតើមានការចែកម៉ាស់អីគ្រប់គ្រាន់ដែរឬអត់មានការផ្ដល់សាប៊ូលាងដៃអីគ្រប់គ្រាន់ដែរអត់ចំណុចដែលខាងក្នុងរោងចក្រខ្ញុំមិនច្បាស់ដោយសារយើងអត់ចូលបានក៏ប៉ុន្តែអ្វីដែលខ្ញុំបារម្ភមួយគឺ
ការធ្វើដំណើរយើងដឹងហើយថាកម្មករខ្មែរយើងគាត់មានចលនាពីរទី1គឺអ្នកដែលមកពីខេត្តហើយជួលផ្ទះនៅជួលនៅក្បែររោងចក្រហ្នឹងគាត់ចេញពីកន្លែងផ្ទះជួលហើយទៅធ្វើការចេញពីកន្លែងធ្វើការមកផ្ទះជួលអញ្ចឹងហើយមកក្រុមទៀតគឺគាត់ធ្វើដំណើរតាមឡានពីភូមិឃុំរបស់គាត់ហ្នឹងមកដល់កន្លែងធ្វើការហើយល្ងាចឡើងគាត់ចេញពីកន្លែងធ្វើការទៅដល់ភូមិឃុំទៀតសម្រាប់ខ្ញុំការព្រួយបារម្ភរបស់ខ្ញុំគឺនៅពេលដែលគាត់ចេញពីធ្វើការហ្នឹងនៅកន្លែងរោងចក្រអាចថាមនុស្សច្រើនហើយប្រហែលជាមានយន្តការការពារក៏ប៉ុន្តែយើងឃើញនៅតាមឡានដែលជិះប្រជ្រៀតគ្នាមានឡានខ្លះ20 30នាក់ឡានខ្លះ60 70នាក់អីចឹងនៅលំមករួមគ្នាអញ្ចឹងជាអៀតហើយយើងនិយាយទៅគាត់ដកដង្ហើមហ្នឹងគឺហិតដង្ហើមគ្នានៅពេលហ្នឹងណាបើសិនជាមានអ្នកណាម្នាក់ឆ្លងគឺថាវាត្រូវតែ spray វាត្រូវតែបោះឲ្យគ្នាទៅវិញមកនៅក្នុងឡាន70 60នាក់ហ្នឹងហើយយើងដឹងហើយថានៅអ្វីដែលខ្ញុំបារម្ភនេះគឺរឿងកន្លែងនឹងឯងនឹងនៅពេលដែលគាត់ធ្វើដំណើរពីភូមិគាត់ពីផ្ទះគាត់មកកន្លែងធ្វើការហើយយើងឃើញថាឡានហ្នឹងគឺគាត់ដើរដាក់តាមតំណតាមចង់និយាយថាដើរយកកម្មករតាមផ្ទះតាមភូមិតាមអីចឹងអញ្ចឹងកន្លែងនេះគឺនៅតែមានចលនាដដែលគាត់ថាខ្ញុំក៏មិនយល់ដែរសំណួរហ្នឹងមែនតើខ្ញុំពិបាកនឹងឆ្លើយដែរថាតើយន្តការក្នុងការការពារបែបម៉េចប្រហែលជាអាចនឹងមានការវាស់កម្ដៅអីនៅពេលដែលគាត់ចូលធ្វើការក៏មិនដឹងគ្រាន់ថានៅកន្លែងផ្លូវជាតិលេខ2កន្លែង3នេះគឺយើងមើលឃើញថាកម្មករប្រហែលជា 80% នៅចន្លោះពីផ្សារកំពង់កទួតសៀមរាបនេះហើយនឹងសំទុះផ្សារសៀមរាបកទួតហើយនឹងទៅទលេបាទីគឺមានរោងចក្រកន្លែងហ្នឹងហើយដូចជាកម្មករមានពាក់ម៉ាស់ច្រើនខ្ញុំអាចប៉ាន់ស្មានថាប្រហែលជា80 ទៅ 90% គាត់ពាក់ម៉ាស់ណាបាទគាត់អ្វីដែលខ្ញុំបារម្ភគឺបារម្ភរឿងចលនារបស់គាត់នៅពេលដែលគាត់ធ្វើដំណើរតាមឡានតាមរមាក់តាមនេះអីហ្នឹងបាទហើយខ្ញុំបានលើសេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតមុននេះនឹងថាកម្មករដែលទៅធ្វើការនឹងគឺបខំចិត្តទៅធ្វើទីអារម្មណ៍នឹងអត់នៅនឹងសោះគិតតែវាថ្ងៃចូលឆ្នាំហើយវាជាពិធីបុណ្យដ៏ធំជាងគេនៅប្រទេសកម្ពុជាក្រៅតែពីបុណ្យភ្ជុំទៀតនឹងហើយឪពុកម្ដាយបងប្អូនស្រុកនឹងក៏ប្រហែលជាទន្ទឹងមើលផ្លូវអីគ្រប់សពបែបយ៉ាងទាំងអស់លោកមុនតឡាលោកដែលធ្វើការពីរឿងទ្រទ្រង់សិទ្ធិកម្មករសហជីពអីជាដើមនឹងតើចំណាត់ការទាំងអស់នេះនឹងដែលធ្វើការនៅបនចូលឆ្នាំដើម្បីទប់ស្កាត់ការរីករាលដាលនឹងប៉ុន្តែទន្ទឹមនឹងគឺថាឲ្យពួកគាត់នឹងធ្វើការជុំគ្នាជិះឡានឈរប្រជ្រៀតគ្នាដាក់មេស្នាមមេដៃមុននឹងចូលធ្វើការនឹងគឺថា3000មេដៃអីទៅលើតែកញ្ចក់ប្រឌិតមេដៃអីនឹងដដែលបែបនេះនឹងតើចំពោះខាងលោកវិញដែលគាំពៀដល់សិទ្ធិកម្មករអីជាដើមនឹងតើលោកមានបានជជែកអីជាមួយនឹងខាងក្រសួងការងារខាងទទួលបន្ទុកកម្មករអីនឹងដែរទេដើម្បីឲ្យស្ដារស្ថានភាពឡើងវិញពីព្រោះបើតាមអ្នករាយការណ៍ព័ត៌មានយើងទៅសម្ភាសនឹងពួកគាត់នឹងភាគច្រើននឹងព្រួយណាក៏ប៉ុន្តែមិនហ៊ានបាត់មុខមិនហ៊ានអីខ្លាចគេធ្វើបាបកម្មអីជាដើមតើលោកជួយដោះស្រាយបែបណាដែរក្នុងស្ថានភាពបែបហ្នឹងក្រៅតែពីនាំគ្នាជិះដើរមើលតាំងពីម៉ោង 5ហ្នឹងមកបាទតាមពិតទៅកន្លងមកយើងធ្លាប់បានផ្ដល់ជាអនុសាសន៍មួយចំនួនដែរប៉ុន្តែគ្រាន់ថាការផ្ដល់អនុសាសន៍នោះតាមតែប្រព័ន្ធសារព័ត៌មានទេជាប្រយោលទៅដល់រដ្ឋាភិបាលទេហើយយ៉ាងណាក៏ដោយយើងឃើញរដ្ឋាភិបាលលោកបានធ្វើខ្លះដែរដោយរឿងពីវនីវកុំឲ្យមានការស្កេនមេដៃហើយថ្ងៃមិញនេះខ្ញុំបានឃើញដែរនៅយ៉ាងហោចណាស់ខ្ញុំបានឃើញនៅកន្លែងផ្សារសៀមរាបកទួតនេះមានអាជ្ញាធរមូលដ្ឋានហ្នឹងលោកបានដាក់លំអហើយមានមីក្រូផ្សព្វផ្សាយពីការលាងសម្អាតដៃឬក៏ការការពារ COVID-19 កុំឲ្យឆ្លង COVID-19 នេះឡាហ្នឹងប៉ុន្តែប្រហែលជាការត្រួតពិនិត្យឬក៏ការធ្វើអធិការកិច្ចនឹងមិនទាន់បានដិតដល់ក្នុងការអនុវត្ត
នៅការណែនាំរបស់រដ្ឋាភិបាលក្នុងការមិនឲ្យ scan មេដៃមិនឲ្យអីនឹងដែរអញ្ចឹងចំណុចនេះខ្ញុំមិនដឹងដែរព្រោះនៅក្នុងស្ថានភាពបែបនេះយើងក៏វាព្រោះដោយសារនៅក្នុងឥឡូវនេះគឺយើងតាមដែលយើងដឹងគឺមានរោងចក្រមួយចំនួនបានព្យួរការងារប្រហែលជា100រោងចក្រជាងហើយខ្ញុំឯកភាពដែរនៅចំណុចមួយថាបើសិនជាខ្ញុំមើលទៅលើទឹកមុខរបស់កម្មករថ្ងៃមិញនេះគឺហាក់ដូចជាមិនសូវជាមានទឹកចិត្តមកធ្វើការបានទេមែនទេណាគាត់មកដោយបខំចិត្តមកតែរូបគាត់ក្នុងន័យអញ្ចឹងគឺចិត្តរបស់គាត់នៅក្នុងនៅផ្ទះនៅស្បែកហើយជាក់ស្ដែងល្ងាចឡើងយើងឃើញមានបងប្អូនកម្មករខ្លះគាត់បានទិញផ្កាទិញផ្លែឈើទិញអីនឹងសម្រាប់ជាប្រដាប់ក្នុងការសែនទេវតាល្ងាចនេះដែរបាទអរគុណលោកមឿនដុល្លារដែលបានឆ្លៀតឱកាសផ្ដល់សេចក្តីសង្កេតរបស់លោកមកដល់អាស៊ីសេរីចុងបញ្ចប់នេះតើលោកមានសារអីដើម្បីជាការជូនពរក្នុងពិធីបុណ្យចូលឆ្នាំទេសូមអញ្ជើញលោកបាទអរគុណច្រើនហើយឆ្លៀតឱកាសនេះដែរគឺខ្ញុំសូមជូនពរបងប្អូនកម្មករកម្មការិនីជាពិសេសគឺថាសូមឲ្យជាផុតអំពីជំងឺដ៏សាហាវនេះក៏ដូចជាជូនពរដល់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសក៏ដូចជាបងប្អូនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសឲ្យបានឆ្លងផុតនៅពេលវេលាដ៏លំបាកនេះបាទសូមអរគុណបាទខ្ញុំបានក៏ឆ្លៀតឱកាសនេះជូនពរលោកមឿនដុល្លារនិងក្រុមការងារលោកមឿនដុល្លារព្រមទាំងក្រុមគ្រួសារក៏ឲ្យឆ្លងផុតពីរោគដ៏កាចសាហាវនេះហើយឲ្យមានសុខភាពមានសុខភាពល្អមានជ័យជំនះក្នុងការងារទៅថ្ងៃមុខបាទសូមអរគុណជម្រាបលាលោកតែត្រឹមនេះបាទសូមអរគុណជម្រាបលាបាទលោកនាងជាទីមេត្រីឥឡូវនេះដល់វេនលោកមួងណារ៉េតដើម្បីរាយការណ៍ជូនលោកនាងអំពីការវិវត្តចុងក្រោយនៃជំងឺ Covid-19 នៅប្រទេសកម្ពុជាហើយនឹងសេចក្តីរាយការណ៍មួយចំនួនទៀតទាក់ទងទៅនឹងការស្រាវជ្រាវការរកឃើញវិធីបង្ការនិងអាចនឹងឈានដល់ការព្យាបាលហើយនឹងវិធីមួយចំនួនដែលសហរដ្ឋអាមេរិកកំពុងតែពិចារណាថាអាចនឹងធ្វើតេស្តលើមនុស្សមួយចំនួនដើម្បីឲ្យដឹងថាតើពួកគាត់មានភាពស៊ាំឬនៅដើម្បីបញ្ចេញពួកគាត់ឲ្យចេញទៅធ្វើការវិញបាទជាបន្តទៅទៀតនេះដើម្បីកុំឲ្យខាតពេលខ្ញុំប្រគល់នីតិនេះជូនលោកមួងណារ៉េតតែម្ដងលោកមួងណារ៉េតសូមអញ្ជើញសូមជំរាបសួរបាទសូមជំរាបសួរលោកច័ន្ទវត្តហើយជំរាបសួរលោកអ្នកស្ដាប់វិទ្យុអស៊ីសេរីទាំងអស់ជាទីមេត្រីបាទមួងណារ៉េតថ្ងៃនេះស្អាតណាស់ស្អាតជាងរាល់ដងបាទបានមួយថ្ងៃបាទលោកណារ៉េតតើក្រសួងសុខាភិបាលនៃប្រទេសកម្ពុជានឹងចាប់ផ្ដើមប្រកាសជាលើកទី1ថាមានតម្រុយបណ្ដាហើយថាការមានការឆ្លងជំងឺ Covid-19 នឹងនៅតាមសហគមន៍តើតម្រុយអីទៅដែលធ្វើឲ្យក្រសួងសុខាភិបាលហ៊ានប្រកាសបែបនេះបាទអរគុណលោកជុនច័ន្ទវត្តតាមពិតទៅអ្វីដែលយើងដឹងតាំងតែពីថ្ងៃទី8ខែមេសាមកគឺសេចក្តីរាយការណ៍របស់ក្រសួងសុខាភិបាលតែងតែភ្ជាប់នៅអ្នកឆ្លងជំងឺថ្មីដែលភាគច្រើនមិនសូវមានប្រវត្តិច្បាស់លាស់ទេនោះគឺយើងចាប់តាំងតែពីវៀតណាមមានស្ត្រីចិនហើយនៅចុងសប្តាហ៍នេះក៏មានបរិសុទ្ធជនជាតិចិនតែសញ្ជាតិកាណាដាហើយនឹងស្ត្រីវៀតណាមមួយរូបទៀតដែលត្រូវបានគេរកឃើញថាមានផ្ទុកជំងឺនេះដែលធ្វើឲ្យករណីនេះកើនឡើងដល់ទៅ122ករណីទៅហើយ122ករណីហ្នឹងគឺបញ្ចូលទាំងករណីថ្មីនៅទីក្រុងភ្នំពេញដែលមានអ្នកដែលស្នាក់នៅខុនដូនៅកោះពេជ្រមានអ្នកស្នាក់នៅកន្លែងអាផាតមិននៅម្ដុំបឹងកេងកងមួយមាន2អ្នកឯណោះនៅបឹងកេងកងមួយហើយអ្នកទាំងអស់នោះសុទ្ធតែមានសម្ព័ន្ធភាពនឹងការពាក់ព័ន្ធគ្នាជាមួយនឹងបរិសុទ្ធចិនម្នាក់ដែលបានចេញទៅចិនកាលពីខែមេសានេះគឺថ្ងៃ3នៅខ្វាងតុងដែលគេរកឃើញថាចេញពីកម្ពុជាទៅមានផ្ទុកជំងឺនេះហើយក៏មានប្រជាពលរដ្ឋខ្មែរដែលជាមិត្តភ័ក្តិរបស់ចិននោះក៏ឆ្លងទឹកដីទាំងប្រពន្ធផងនៅម្ដុំជ្រួយចង្វានឹងអាយុ47ឆ្នាំ
តតងជាមួយនឹងបរិះអាយុ47ឆ្នាំជាខ្មែរឆ្លងទាំងប្តីនិងប្រពន្ធនេះបើទោះបីជាមិនទាន់មានព័ត៌មានណាដែលថាបរិះនោះគឺជាបរិះដែលមាននៅក្នុងលិខិតមួយដែលផ្សាយតាមបណ្ដាញសង្គម Facebook ឡើងផុសផុលហើយថាជាមន្ត្រីមួយរូបដែរនៅក្នុងជួររដ្ឋាភិបាលយ៉ាងណាក៏ដោយចុះគឺយើងឃើញអាយុរបស់បរិះនោះដែលចុះនៅក្នុងបញ្ជីរបស់ក្រសួងសុខាភិបាលនេះគឺបរិះនោះដែលមានវ័យ47ឆ្នាំតែយ៉ាងណាខ្ញុំបានព្យាយាមសូមការបំភ្លឺពីក្រសួងសុខាភិបាលហើយថាតើនោះគឺពិតជាបរិះម្នាក់ដែលមានតួនាទីខ្ពស់ម្នាក់ទៀតក្នុងដែលទុកនេះដែរមិនទាន់មានចម្លើយឡើយទេតែសរុបសេចក្តីមកអ្វីដែលក្រសួងសុខាភិបាលប្រកាសថ្ងៃនេះថានឹងចូលជាម្លងសហគមន៍ប៉ុន្តែទ្រង់ទ្រាយតូចបើសិនជាការស្រាវជ្រាវបន្តទៅទៀតនៅតាក់ទងអ្នកពាក់ព័ន្ធនឹងរកឃើញថ្មីនេះមិនឃើញតម្រូវច្បាស់លាស់ដូច្នេះនេះគឺជាការពំមានម្ដងទៀតហើយដែលកើនតែបង្កើនក្តីបារម្ភអំពីការរីករាលដាលដល់ក្នុងសហគមន៍បាទមកដល់ពេលនេះនឹងតើនៅប្រទេសកម្ពុជាដែលមានប្រជាពលរដ្ឋជាង16លានអ្នកនឹងតើការធ្វើតេស្តទៅលើរោគវីរុសកូវីដ -19 រោគជំងឺកូវីដនឹងបានប្រមាណអ្នកហើយក្នុងចំណោមប្រជាពលរដ្ឋទាំងអស់នឹងលោកណារ៉េតបាទលោកគាត់មកដល់ពេលនេះបើតាមអ្វីដែលជាសេចក្តីរាយការណ៍របស់ក្រសួងសុខាភិបាលនៅក្នុងការជួបដំណឹងថ្ងៃទី13ចំថ្ងៃចូលឆ្នាំនេះគឺមានដល់ទៅ 8,000 អ្នកជាងហើយគឺ 8,900 ករណីជាងហើយដែលគាត់បានធ្វើតេស្តហើយការដែលធ្វើតេស្ត 8,000 ករណីជាងទៅលើប្រជាពលរដ្ឋជាជាង 15 បើសិនជាប្រៀបធៀបតួលេខនេះទៅប្រទេសអាស៊ានទាំងអស់នៅក្នុងតំបន់ក្បែរយើងជាពិសេសតំបន់ដែលមានភ្ញៀវទេសចរច្រើនហើយតំបន់ដែលចេញក្រៅស្រុកចូលប្រពាក់ប្រពូននេះឃើញថាយើងមានតួលេខទាបជាងគេច្រើនណាស់បើយើងមើលនៅប្រទេសថៃក្បែរយើងនេះគឺគេធ្វើតេស្តបានដល់ទៅ 71,860 ករណីដែលគិតជាមធ្យមភាពគឺស្មើនឹងប្រហែលជា 1,030 នាក់នៅក្នុង1លាននាក់ព្រោះថៃមានប្រជាពលរដ្ឋដល់ទៅ70លាននាក់70លាននាក់ឯណោះចំណែកឯវៀតណាមដែលនៅក្បែរយើងប្រកោយហ្នឹងក៏គេធ្វើតេស្តប្រជាពលរដ្ឋគេបានដល់ទៅជា1សែនករណី 121,821 ករណីដែលសរុបទៅគឺតាមប្រហែលជាជាង90ថ្ងៃនេះថ្ងៃនេះហើយយើងក៏បាទថ្ងៃនេះភ្ជាប់លោកណារ៉េតហាក់ដូចជារអាក់រអួលប្រហែលជាភ្លៀងនៅខាងក្រៅហើយបណ្ដាញសេវានឹងហាក់ដូចជាមិនបានល្អឥឡូវយើងសាកបិទរូបលោកណារ៉េតដើម្បីទុកតែសំឡេងមើលក្រៃរាយការណ៍បានច្បាស់ជាងពីព្រោះដាច់ស្ដាប់មិនសូវបានបាទសូមជឿបន្តទៀតលោកណារ៉េតបាទសូមអធិស្ឋានផងដែរប្រហែលជាអាចមកពីអាកាសធាតុអញ្ចឹងមែនហើយលោកជនច័ន្ទវត្តព្រោះឥឡូវនេះកំពុងតែភ្លៀងនៅតំបន់ខ្ញុំនេះហើយគឺតកតងនឹងករណីហើយជាង 72,680 ករណីឯណោះក្នុងនេះបាទប្រជាពលរដ្ឋនៅសង្ហបុរីជាង5លានគេបានដល់ទៅជាង 12,923 ករណីនេះគឺជាការធ្វើតេស្តនៅក្នុងដែលយើងឃើញថាយើងនៅក្រៅប្រទេសទាំង3ដែលខ្ញុំរៀបរាប់ក៏ប៉ុន្តែធ្វើលើសប្រទេសមួយចំនួនដែរដូចជានៅឡាវនៅភូមាឃើញថាប្រទេសកម្ពុជាបើយើងរាប់ចំនួននៃការធ្វើតេស្តឃើញថាបានច្រើនជាងប្រទេសទាំងនោះគ្រាន់តែថាតិចជាងប្រទេសអ្វីដែលខ្ញុំរៀបរាប់ជូនអំបញ្ញមិញនេះបាទបាទហើយចុះពីដំណឹងពីប្រទេសចិនដែលល្បីថាលាក់ព័ត៌មាននឹងមកដល់ពេលនេះនឹងប្រទេសចិននឹងឮសូរថាមានករណីនឹងកើតរកឃើញអ្នកដែលឆ្លងអ្នកដែលមានជំងឺ COVID-19 នឹងមែនក៏ប៉ុន្តែសុទ្ធតែនាំពីខាងក្រៅមកវិញទេមិនមានអ្នកណាឆ្លងនៅក្នុងប្រទេសចិនតទៅទៀតទេតើលោកបានដឹងអីខ្លះពីរឿងប្រទេសចិននេះបាទលោកជនច័ន្ទវត្តនៅឯប្រទេសចិននេះគឺតួលេខថ្មីនៃអ្នកដែលកើតជំងឺនេះនៅប្រទេសចិននេះគឺមានរាយការណ៍169ករណីថ្មីទោះជារបាយការណ៍នេះគឺជារបាយការណ៍ដែលយើងទើបតែនឹងឃើញ
យ៉ាងណាក្តីក៏ការដែលជឿទុកចិត្តទៅលើរបាយការណ៍ដែលរាយការណ៍ដោយរដ្ឋាភិបាលប្រទេសចិននេះគឺនៅតែរងការបន្ទិលនៅឡើយទេតែយ៉ាងណាករណីថ្មីនេះចិនសម្ដៅទៅលើការនាំចូលទៅក្នុងស្រុកគឺក្នុងរយៈពេលចាប់ពីខែមីនាមកនៅពេលដែលចិនអះអាងថាលែងមានការករណីក្នុងស្រុកនោះក៏មាននាំចូលពីក្រៅស្រុកហ្នឹង169ករណីហើយដែលក្នុងនោះគឺ98ករណីនាំទៅពីប្រទេសជាច្រើននៅអឺរ៉ុបដូចជាអាមេរិកនៅអ៊ីតាលីអីចឹងហើយក្នុងនោះក៏មាន9ករណីទៅពីប្រទេសកម្ពុជាទៅដែរដូច្នេះប្រទេសចិនកំពុងតែបង្ហាញនៅការមួយដែលបារម្ភខ្លាំងទៀតហើយថាវាអាចនឹងរីករាលដាលពិបាកនឹងទប់ទល់ដែរដោយសារតែបើមិនបិទជើងយន្តហោះឆ្លងពីក្រៅចូលប្រទេសចិននេះព្រោះកាលមុនផ្ទុះនៅចិនឥឡូវនេះដល់ពេលដែលចិនចម្លងទៅក្រៅអស់ចិត្តពីក្រៅវិលហូរចូលទៅស្រុកចិនវិញហើយបាទដោយពេលវេលាខ្លីលោកណារ៉េតខ្ញុំដឹងថាលោកមានសារជូនពររបស់អ្នកនយោបាយហើយលោកណារ៉េតខ្លួនឯងនឹងក៏មានសារជូនពរដល់លោកអ្នកស្ដាប់ដែរខ្ញុំសួរសំណួរពីរភ្ជាប់គ្នាតែម្ដងតើនៅសហរដ្ឋអាមេរិកមានការជជែកពិភាក្សាគ្នាថានឹងអាចធ្វើតេស្តទៅលើមនុស្សមួយចំនួនដើម្បីឲ្យដឹងថាពួកគាត់នឹងមានភាពស៊ាំឬនៅដើម្បីចេញជាបានឬមួយចេញជាលិខិតបើផ្លូវឲ្យពួកគាត់ដើម្បីវិលត្រឡប់ទៅធ្វើការទៅបង្រៀនទៅលក់ដូរទៅអីវិញទៅធ្វើការវិញហើយនៅប្រទេសអង់គ្លេសឯនោះហ្នឹងក៏ឮមានសេចក្តីរាយការណ៍ថាគេអាចនឹងរកឃើញវ៉ាក់សាំងហ្នឹងនៅម្ដុំប្រមាណជា4ខែ5ខែខាងមុខនេះគឺនៅម្ដុំខែកញ្ញានេះសូមអញ្ជើញលោករាយការណ៍ទាំងពីរនឹងភ្ជាប់គ្នាតែម្ដងបាទអរគុណលោកជុនច័ន្ទវត្តតាមពិតទៅការវិវត្តថ្មីនៅប្រទេសអង់គ្លេសសំទោសនៅសហរដ្ឋអាមេរិកនេះគឺនៅថ្ងៃកាលពីថ្ងៃទី10កន្លងទៅនេះគឺខាងមន្ត្រីទីប្រឹក្សារបស់ខាងសិទ្ធិវិមានហ្នឹងក៏បានបង្ហើបថាការដែលសហរដ្ឋអាមេរិកកំពុងពិចារណាធ្វើយ៉ាងម៉េចបង្កើតឲ្យមានជាបានមួយដើម្បីបញ្ជាក់ឲ្យប្រជាពលរដ្ឋដែលមានអង្គតិកមានប្រព័ន្ធភាពស៊ាំប្រឆាំងនឹងជំងឺ Covid-19 ហ្នឹងអាចចេញទៅប្រកបរបរទទួលទានធម្មតាឲ្យដូចគេដូចឯងវិញកុំឲ្យនៅតែក្នុងផ្ទះហ្នឹងខាតសេដ្ឋកិច្ចខ្លាំងណាស់ហើយនៅក្នុងនេះគឺការពិចារណាហ្នឹងបានជជែកដល់នៅក្នុងខាងរដ្ឋាភិបាលអាមេរិកទៅហើយលោក Anthony Fauci ដែលជានាយកនៃវិទ្យាស្ថានជំងឺ Allergy និងជំងឺឆ្លងនោះគាត់ក៏បានប្រាប់ថាគេកំពុងតែធ្វើតេស្តរៀបចំតេស្តដើម្បីរកអង្គតិកទៅលើជនជាតិអាមេរិកកាំងឲ្យមានទ្រង់ទ្រាយធំហ្នឹងគឺនៅសប្តាហ៍ក្រោយនិងសប្តាហ៍បន្តទៅទៀតដែលនឹងចាប់ផ្ដើមជាទ្រង់ទ្រាយធំហើយលោកជុនច័ន្ទវត្តហើយចំណាយឯនៅអង់គ្លេសឯនោះវិញហ្នឹងគឺមានក្តីសង្ឃឹមថ្មីមួយដោយសារតែសាស្ត្រាចារ្យ Sarah Gilbert នៅឯសាកលវិទ្យាល័យ Oxford ហ្នឹងលោកស្រីបានបញ្ជាក់ថាលោកស្រីសង្ឃឹមថាវ៉ាក់សាំងថ្មីកំពុងតែមានសង្ឃឹមដល់ទៅ 80% ហើយបើទៅសារក្រុមការងាររបស់គាត់ហ្នឹងបានដុតដៃដុតជើងគ្មានសម្រាកទេហើយវ៉ាក់សាំងនេះគឺនឹងធ្វើតេស្តទៅលើមនុស្សនៅកន្លះខែទៀតនឹងចាប់ផ្ដើមធ្វើឲ្យលោកស្រីសង្ឃឹមថានៅត្រឹមខែកញ្ញានោះនឹងមានវ៉ាក់សាំងហើយតែលោកជុនច័ន្ទវត្តខ្ញុំសូមជម្រាបថាបើទោះបីជាលោកស្រី Sarah Gilbert នេះគឺលោកមានសង្ឃឹមយ៉ាងណាក៏ដោយក៏ប្រទេសនីមួយៗកំពុងតែសម្រាំងនៅក្នុងការជួយប្រជាពលរដ្ឋរៀងៗខ្លួននៃប្រទេសរៀងខ្លួនដូចនៅអាមេរិកលោកដឹងហើយគឺខាង Bill Gates អីហ្នឹងក៏មានអ្នកប្រាជ្ញវិទ្យាសាស្ត្រកំពុងស្រាវជ្រាវរោគវ៉ាក់សាំងសម្រាប់សហរដ្ឋអាមេរិកដូច្នេះបើទោះជាមានយ៉ាងណាក៏សម្រាប់តែប្រជាពលរដ្ឋនៅក្នុងប្រទេសជាក់លាក់នោះសិនទេវ៉ាក់សាំងដើម្បីពិភពលោកនោះទាល់តែមួយឆ្នាំជាងទើបបានគ្រប់គ្នាឯជាចុងក្រោយនោះដោយសារពេលវេលាខ្លីគឺយើងដឹងហើយថានៅក្នុងដំណាក់កាលដ៏ពិបាកនេះគឺមានអ្នកនយោបាយច្រើនណាស់នៅប្រទេសកម្ពុជាមានសាររៀងខ្លួនដែលលោកសេចបណ្ឌិតក៏បានរាយការណ៍លម្អិតខ្លះហើយតាក់ទងពីរឿងសារនេះគាត់ថាខ្ញុំចង់ជម្រាបថាសារមនុស្សសំខាន់3នៅក្នុងឆាកនយោបាយគឺមានលោកកឹមសុខាមានលោកសំរងស៊ីនិងលោកហ៊ុនសែនដែលចេញព្រមគ្នានៅក្នុងរយៈពេលនៃការជូនពរបុណ្យចូលឆ្នាំនេះគឺសារនេះប្លែកពីឆ្នាំសពមួយដងគឺដោយសារតែផ្ដោតខ្លាំងទៅលើការថែរក្សាសុខភាពឲ្យរួចពីជំងឺ Covid-19 ដែលលោកកឹមសុខានោះសាររបស់លោកគឺផ្ដោតទៅលើការចង់ឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់អត់ធ្មត់រក្សាអនាម័យនិងការពារសុខភាពជាពិសេសហ្នឹងគឺគាត់ថាត្រូវតែពង្រឹងស្មារតីឲ្យរឹងមាំទាំងផ្លូវកាយផ្លូវចិត្តព្រោះលោកកឹមសុខាដាក់ការជឿជាក់ទៅលើថានឹងមានការរកឃើញនៅវិធីដោះស្រាយជំងឺនេះក្នុងពេលឆាប់ជាក់ជាមិនខានចំណែកឯលោកសំរងស៊ីវិញឆ្លៀតឱកាសនេះក៏បាន
លើកទឹកចិត្តឲ្យអ្នកតស៊ូនយោបាយប្រជាធិបតេយ្យនៅក្នុងជួរគណៈបក្សសង្គ្រោះជាតិជាពិសេសនឹងលោកខ្លួនផ្ទាល់ហ្នឹងថានឹងយកឆ្នាំថ្មីនេះជាការបដិញ្ញាចិត្តថ្មីមួយទៀតដើម្បីផ្ដើមធ្វើយ៉ាងម៉េចឲ្យមានពលិសេរីភាពនិងយុត្តិធម៌ពិតប្រាកដនៅប្រទេសកម្ពុជាឲ្យខាងតែបានឯសាររបស់លោកហ៊ុនសែនគឺគ្មានអ្វីក្រៅតែពីអរគុណរាជការនិងអរគុណកម្មការនីដែលនៅតែបន្តទៅធ្វើការនៅថ្ងៃបុណ្យចូលឆ្នាំអានេះគឺជាអ្វីដែលលោកនឹងរដ្ឋាភិបាលរបបលោកចង់បានផងព្រោះកុំឲ្យប្រជាពលរដ្ឋនឹងនៅផ្ទះខ្លាចក្រែងលួចចម្លងជំងឺឲ្យមកធ្វើការព្រោះកន្លែងធ្វើការជាកន្លែងសុវត្ថិភាពដែលការនេះគឺវាផ្ទុយគ្នាទៅនឹងអ្វីដែលជាចំណាត់ការនៅលើសកលលោកតែយ៉ាងណាវិធីដោះស្រាយនៅកម្ពុជាទៅតាមបែបប្រហុកនិងនំបញ្ចុករបស់យើងគឺអាចថាស័ក្តិសមទៅនឹងបរិបទនឹងមែនបាទហើយបាទជាចុងក្រោយខ្ញុំមានមួយម៉ាត់ដែរបាទដោយសារពេលវេលាខ្លីខ្ញុំបាទក៏សូមអរគុណយ៉ាងជ្រាលជ្រៅដល់លោកនាងជាពិសេសគឺអ្នកតាមដានស្ដាប់វិទ្យុអាស៊ីសេរីដែលមានស្វាមីភ័ក្រហើយជាពិសេសគឺប្រភពរបស់អាស៊ីសេរីដែលបន្តជួយក្រុមការងារយើងខ្ញុំច្រើនណាស់នៅក្នុងការផ្ដល់ព័ត៌មានឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបានស្ដាប់ទោះបីស្ថានភាពពេលនេះគឺលំបាកលំបិនខ្លាំងបំផុតតែយ៉ាងណាខ្ញុំបាទសូមជូនពរក៏សូមបួងសួងឲ្យវត្ថុស័ក្តិសិទ្ធិក្នុងលោកនឹងប្រសិទ្ធពរជ័យបវរមហាប្រសើរចូលដល់បងប្អូនខ្មែរនឹងសូមឲ្យមានសេចក្តីសុខចម្រើនរុងរឿងហើយជៀសផុតពីជំងឺ Covid-19 នេះឲ្យបានឆាប់បាទសូមអរគុណហើយក៏សូមជម្រាបលាលោកជនច័ន្ទវត្តត្រឹមប៉ុណ្ណេះសិនបាទជម្រាបលាលោកណារ៉េតបាទដោយពេលវេលាខ្លីលោកណារ៉េតមិនបានរាយការណ៍នឹងឲ្យបានអស់ដោយដែលលោកបានស្រាវជ្រាវមកទេក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះលោកណារ៉េតក៏នឹងមកឡើងជាមួយយើងដើម្បីផ្ដល់សេចក្តីរាយការណ៍តាក់ទងទៅនឹងការវិវត្តថ្មីតាក់ទងទៅនឹងការព្យាបាលការរោគវិធីការពារអីជាដើមតាក់ទងទៅនឹងជំងឺ Covid-19 នេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីនៅពេលបន្តិចទៀតនេះនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីដែលនឹងផ្សាយបន្តផ្ទាល់តែម្ដងភ្លាមបន្ទាប់ពីការផ្សាយវិទ្យុនេះទៅខ្ញុំបាទនឹងមានសេចក្តីរាយការណ៍ព័ត៌មានមួយចំនួនទៀតហើយជាពិសេសនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងព្រះភិក្ខុយុហុតខេមចារោដែលជាព្រះភិក្ខុបណ្ឌិតនៅឯគង់នៅឯប្រទេសបារាំងព្រះអង្គមានទស្សនវិស័យមួយចំនួនជុំវិញស្ថានភាពនៅប្រទេសកម្ពុជាហើយនឹងមានការទូលមានខ្លះដល់អ្នកដឹកនាំនៃប្រទេសកម្ពុជាដល់ប្រជាពលរដ្ឋខ្មែរនៅក្នុងស្ថានភាពនេះហើយយើងក៏នឹង